conរបស់ខ្ញុំគាត់បានសួរខ្ញុំថាកាលពីក្មេងម៉ាក់ចូលចិត្តលេងអីជាងគេទៅខ្ញុំក៏មិនបានរៀបរាប់អីជាមួយកូនច្រើនដែរខ្ញុំក៏ទៅបង្ហាញគាត់ដោយផ្ទាល់ម្ដងចានេះហើយគឺជារបស់លេងកាលម៉ាក់នៅក្មេងម៉ាក់ចូលចិត្តលេងរបស់ទាំងនេះម៉ាក់ចូលចិត្តច្នៃលេងម៉ាក់មិនដែលចេះទិញតុក្កតាឬក៏ទិញឡានជួលមកពីផ្សារលេងទេដោយសារពេលនោះម៉ាក់អត់លុយផងដែរចង់និយាយថាកាលពីក្មេងម៉ាក់ចូលចិត្តរកលុយបានច្រើនលុយរបស់ម៉ាក់គឺជាស្លឹកឈើហើយម៉ាក់ក៏មានកាបូបល្អមានកាបូបថ្មីរហូតគឺកាបូបរបស់ម៉ាក់គឺជាស្បោហើយមួយវិញទៀតម៉ាក់មានមាសពាក់ពេញដៃពេញជើងមានគ្រឿងអលង្ការពេញដៃពេញជើងគ្រឿងអលង្ការរបស់ម៉ាក់គឺជានាឡិកាស្លឹកដូងខ្សែកគឺជាធាងដំឡូងនេះគឺជារបស់របរដែលម៉ាក់លេងកាលពីក្មេងម៉ាក់គឺជាអ្នកមានមែនតើមួយថ្ងៃលុយម៉ាក់ពេញកាបូបគឺជាស្លឹកឈើម៉ាក់បានប្រមូលស្លឹកឈើយកមកផ្ទះរាល់ថ្ងៃធ្វើឲ្យម៉ាក់យាយរបស់កូនខាងម៉ាក់ជាខ្លាំងស្ដីឲ្យម៉ាក់រាល់ថ្ងៃដោយសារតែរឿងម៉ាក់រកលុយបានច្រើនពេករាល់ថ្ងៃនេះម៉ាក់ក៏នឹកឃើញនៅអនុស្សាវរីយ៍ល្អៗកាលពីក្មេងដូច្នេះហើយម៉ាក់ក៏ចង់បង្ហាញកូនថាកាលពីក្មេងម៉ាក់លេងតែរបស់ទាំងនេះទេហើយដូច្នេះហើយកូនរបស់ម៉ាក់បានឃើញនៅវីដេអូនេះរូបភាពនេះកូនរបស់ម៉ាក់ក៏មានអារម្មណ៍ថាសប្បាយម្យ៉ាងដែរពេលនោះពួកគាត់ក៏បានសើចក្អាកក្អាយថាម៉ាក់ចេះលេងអីប្លែកៗប៉ុន្តែសប្បាយហើយបើសិនជាវីដេអូមួយនេះវាធ្វើឲ្យមានអារម្មណ៍ថាបងប្អូនក៏ធ្លាប់លេងបែបនេះដែរហើយចង់ចែកម្លែកដល់កូនចំនួនក្រោយឲ្យបានឃើញផងសូម share វីដេអូរបស់ខ្ញុំម្នាក់មួយផងចាសូមអរគុណ